ចឹងបានការចម្រើននៅអានាបានសតិនេះកំណត់ខ្យល់ចេញចូលនឹងលះបង់នៅសកាយទិដ្ឋិណាដែលគិតថាជាខ្លួនជាខ្លួននឹងមកយូរហើយនឹងឲ្យឃើញទៅជាអនត្តាខ្យល់នឹងដែលសូន្យចាក់សត្វបុគ្គលទូខ្លួនមិនមែនយើងណាទេឃើញទៅអញ្ចឹងមិនមែនសត្វមិនមែនបុគ្គលមិនមែនទូខ្លួនអីទាំងអស់គឺជាខ្យល់ហ្នឹងដោយញាតិញោមឃើញខ្យល់បក់ពីលិចពីកើតពីបងពីជើងពីលើពីក្រោមខ្យល់តាមបង្អួចខ្យល់កហាលខ្យល់អីទាំងអស់យើងមានបានគិតថាខ្យល់នឹងជាមនុស្សអីយើងបានគិតថាខ្យល់នឹងជាបុរសជាស្ត្រីជាអ្នកមានជាអ្នកក្រអីទេគឺខ្យល់យ៉ាងណាក្នុងខ្លួននឹងគឺអញ្ចឹងដែរធាតុខ្យល់មួយនឹងគឺដូចគ្នាព្រមមួយលើដោយធាតុដតីដតីទៀតក៏ស្មើគ្នាដូចជាធាតុខ្យល់ប៉ុន្តែគ្រាន់តែថាអានាបានសតិអានាបានកម្មដ្ឋាននេះគឺកំណត់ដឹងងាយខ្យល់ចេញខ្យល់ចូលនេះកំណត់ដឹងងាយដូចជាខ្យល់ក្នុងខ្លួនដែលវាបក់ឡើងលើបក់ចុះក្រោមយើងមិនដឹងជាថាវាបក់ទៅលើពីកាលទៅក្រោមពីកាលខ្យល់ក្នុងពោះទៅកំណត់ដឹងខ្យល់ក្នុងពោះមិនកើតយូរយូរកោពោះម្ដងអីអញ្ចឹងឯថ្ងៃណាកំណត់កើតទៅហ្នឹងហើយកោពោះគ្រូក្រាក់អីហ្នឹងខ្យល់ហ្នឹងមិនមែនសត្វពោះវែកអីទៅចូលកោក្នុងហ្នឹងទេខ្យល់ហ្នឹងហើយអីទៅកំណត់ខ្យល់កោពោះអត់បានទេព្រោះវាអត់មែនជាអចិន្ត្រៃយ៍ដោយអានាបានបពៈដោយខ្យល់ដង្ហើមចេញចូលណាអញ្ចឹងព្រះអង្គក៏មិនសំដែងឲ្យយើងទៅចម្រើនខ្យល់ពេលកោពោះឲ្យកំណត់អីអត់ទេគឺកំណត់អ្វីដែលមានជាប្រកដីហើយងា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 យសម្រាប់យើងទាំងអស់គ្នាហ្នឹងណាកំណត់ខ្យល់ងាយងាយហ្នឹងពុទ្ធបរិស័ទកំណត់ចឹងទៅដឹងចេញដឹងចូលហើយដឹងខ្យល់ចេញក៏មិនមែនយើងខ្យល់ចូលក៏មិនមែនយើងអាហ្នឹងគ្រប់ហ្នឹងបើខ្យល់ចេញក៏មិនមែនយើងចូលក៏មិនមែនយើងហើយអញ្ចឹងអាការរស់នៅដោយសារខ្យល់ហ្នឹងក៏វាអត់មែនយើងដែរឥឡូវហ្នឹងរូបរាងកាយហ្នឹងហ្នឹងហើយមានយើងមកពីណាចេញចូលធ្វើឲ្យខ្យល់ហ្នឹងប្រព្រឹត្តទៅមិនមែនយើងហើយដតីពីនឹងទៀតក៏មិនមែនជាយើងដែរអាហ្នឹងជ្រាបអញ្ចឹងចិត្តហ្នឹងទលាយទៅស្រួលទៅហើយអត់មានកំណត់ខ្យល់ហ្នឹងណាដើម្បីទៅឃើញស្អីផ្សេងទៀតដើម្បីបានធម៌ណាទៀតទេគឺគ្រាន់តែបានឃើញខ្យល់ហ្នឹងសូន្យចាក់សាបសូន្យចាក់បុគ្គលទូខ្លួនគឺបានហើយមិនបាច់ចាំថាកំណត់ខ្យល់ដើម្បីទៅឃើញទេវតាឃើញស្អីស្អីទៀតមិនបាច់ទេហ្នឹងហើយតែកាលណាចម្រើនកម្មដ្ឋានហ្នឹងទៅគិតថាចម្រើនទៅដើម្បីបានឃើញនេះបានឃើញនោះអាហ្នឹងវាមិនមែនជាកម្មដ្ឋានទេវាជារឿងការវង្វេងនៅក្នុងវិបស្សនូបកិលេសទេតាគិតថាយើងដើម្បីបានឃើញទេវតាការនិមិត្តរបស់ចិត្តឬក៏ឃើញជីដូនជីតាឃើញណាឯណីហ្នឹងវាមិនមែនជាក្នុងកម្មដ្ឋានដែលព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់បង្រៀនទេព្រះអង្គបង្រៀនមានក្នុងបិដកមានព្រះអង្គបង្រៀនថាអ្នកទាំងឡាយចូលធ្វើខ្យល់ណាចូលកំណត់ដឹងនៅខ្យល់ហើយដើម្បីបានឃើញនេះឃើញនោះឯណាអត់ទេព្រះអង្គអត់មានបានបង្រៀនទៅអញ្ចឹងទេគឺចុងក្រោយនៃសតិប្បដ្ឋានទាំងអស់គឺអដ្ឋិកាយោទវាអដ្ឋិវេទនាទវាអញ្ចឹងទៅគឺមានមែនខ្យល់នឹងមានមែនចិត្តនឹងមានមែនវេទនាមានមែនធម៌មានមែនតែគ្រាន់តែជាទីកំណត់ដើម្បីចម្រើននៅប្រាជ្ញាស្មារតីប៉ុណ្ណោះណាមិនប្រព្រឹត្តទៅដោយការប្រកាន់ទេហ្នឹងអត់ដើម្បីប្រកាន់ដើម្បីហួងហែងនោះទេគឺដឹងតែខ្យល់នឹងមានមែនតែខ្យល់នឹងសូន្យចាក់សត្វសូន្យចាក់បុគ្គលទូខ្លួនហ្នឹងហើយខ្យល់ធំខ្យល់ល្អិតខ្យល់គ្រប់គ្រាតយ៉ាងណាគឺខ្យល់នឹងគ្រាន់តែជារបស់ដែលមានមែនប៉ុណ្ណឹងទៅហ្នឹងខ្យល់ធំខ្យល់តូចវាយើងមានទៅយើងណាជាអ្នកម្ចាស់ខ្យល់ធំម្ចាស់ខ្យល់តូចហ្នឹងអត់ទេចិត្តនឹងត្រួតគ្រាតខ្យល់ហ្នឹងក៏ធំចិត្តនឹងល្អិតខ្យល់ហ្នឹងក៏ល្អិតចិត្តនឹងល្អិតមែនតែនស្ងប់មែនតែនខ្យល់ក៏កាន់តែស្ងប់ទៅ ដូចជាភិក្ខុដែលចូលនៅចតុដ្ឋាននឹងខ្យល់រលត់ទៅកាយសង្ខាររលត់ទៅណាកាយសង្ខាររលត់គឺខ្យល់ដង្ហើមចេញចូលរលត់ទៅប៉ុន្តែមិនស្លាប់ទេដោយសារតែចិត្តហ្នឹងស្ងប់តែចិត្តស្ងប់ហ្នឹងត្រឹមចតុដ្ឋានណាហើយរហូតដល់ចូលដល់សញ្ញាវេទយតនិរោធគឺចូលនិរោធសមាបត្តិអីទៀតហ្នឹងគឺថាហ្នឹងហើយកាន់តែគឺថាអត់មានខ្យល់សោះតែម្ដងចឹងហ្នឹងចឹងនៅក្នុងការប្រព្រឹត្តបដិបត្តិនៅក្នុងអានាបានសតិនេះព្រះអង្គទ្រង់សរសើរណាអានាបានសតិនេះប្រព្រឹត្តទៅដើម្បីអរិយមគ្គប្រព្រឹត្តទៅដើម្បីបានអានិសង្សក្នុងបច្ចុប្បន្នសេចក្តីសុខដែលជាវិហារធម៌ក្នុងបច្ចុប្បន្នហ្នឹងក៏បានហើយបាននៅការអប់រំចិត្តមួយដ៏ល្អជាបុគ្គលដែលមានការគ្រប់គ្រងខ្លួនឯងបានដោយល្អហ្នឹងគឺព្រះដែលមានវិភាព្រះអង្គទ្រង់ត្រាស់សរសើរជាច្រើនកន្លែងនៅក្នុងព្រះសតន្តបិដកទេហើយព្រះអង្គតែងតែមិនភ្លេចទេក្នុងការសម្ដែងជារឿយៗអំពីអានិសង្សនៃការចម្រើននៅសពដ្ឋានទាំង4ហ្នឹងព្រះអង្គសម្ដែងទាំង4មិនមែនសម្ដែង3ក៏មិនមែនសម្ដែង2ដែរគឺតាមអធ្យាស្រ័យគឺព្រះអង្គសម្ដែងនៅសពដ្ឋានទាំង4ហ្នឹងសំបីមុនពេលនឹងព្រះអង្គត្រេនិព្វានក្នុងវស្សាចុងក្រោយទៀតព្រះអង្គគង់នៅក្បែរក្រុងវេសាលីវេលវគ្រាមហ្នឹងព្រះអង្គទ្រង់ឲ្យព្រះអានន្ទជុំភិក្ខុសង្ឃឲ្យចាំវស្សានៅជុំវិញវេលវគ្រាមហ្នឹងហ្នឹងព្រះអង្គក្នុងកាលនោះព្រះអង្គក៏ទ្រង់មានប្រឈួនព្រះអាពាធនឹងធ្ងន់ធ្ងរមែនទែនតែព្រះអង្គអត់សង្កត់នៅវេទនានោះសម្បាមណាស់ណាគិតថាមិនទាន់បានប្រាប់ដល់ភិក្ខុទាំងឡាយបានដឹងច្រើននៅឡើយក៏ព្រះអង្គអត់សង្កត់នៅវេទនានោះដោយអំណាចនៃសមាបត្តិហ្នឹងហើយតបមកព្រះអង្គទ្រង់មានព្រះអានន្ទសរសើរថាព្រះអង្គអត់ធន់បានល្អមែនទែនព្រះអានន្ទឃើញព្រះអង្គអាពាធធ្ងន់ធ្ងរក្នុងវស្សាចុងក្រោយវស្សាទី45ព្រះអង្គទ្រង់មានអាពាធធ្ងន់ណាស់ព្រះអានន្ទឃើញព្រះអង្គអត់ធន់អត់ទ្រាំបានតាមពិតព្រះអង្គត្រូវបរិនិព្វានទាំងនៅក្នុងវស្សាហ្នឹងនោះក្នុងវស្សាទី45ហ្នឹងម្លេះតែព្រះអង្គមិនតនបរិនិព្វានទេអត់សង្កត់អធិដ្ឋាននៅបច្ចុប្បន្នយុគរបស់ព្រះអង្គនឹងបន្តទៀតណាចឹងទៅព្រះអានន្ទក៏ពោលថាបើពិតព្រះអង្គដោយចម្រើនព្រះអង្គខ្ញុំព្រះអង្គឃើញថាព្រះអង្គអត់ធន់ណាស់អត់សង្កត់ណាស់តែខ្ញុំព្រះអង្គដឹងច្បាស់ថាព្រះអង្គពិតជាមិនទាន់បរិនិព្វានទេព្រោះព្រះអង្គមិនទាន់បានសម្ដែងធម៌អីថែមទៀតដល់ភិក្ខុសង្ឃនៅឡើយបានព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់ថាអានន្ទភិក្ខុសង្ឃនៅសង្ឃឹមអីជាមួយតថាគតទាតថាគតចាស់ហើយហ្នឹងថាគតចាស់ហើយឆ្នាំនេះគឺ80ហើយហ្នឹងហើយរទេះចាស់ដែលអបរិស័យយ៉ាងណាកាយតថាគតក៏ដូចជារទេះអបរិស័យដូចគ្នាដែរព្រះអង្គចង់បញ្ជាក់ថាកាយរបស់ព្រះអង្គបច្ចុប្បន្ន80ចាស់ទ្រុឌទ្រោមដែរណាព្រះដ៏មានព្រះភិក្ខព្រះអង្គចាស់ដែរទេចាស់ហ្នឹងហើយតែព្រះអង្គក្នុងព្រះពុទ្ធកិច្ចហ្នឹងគឺមិនដែលដាក់ចុះទេនៅបំពេញធម្មតាអញ្ចឹងទៅបានព្រះអង្គឲ្យភិក្ខុសង្ឃជួបជុំគ្នាក្នុងទីនោះហើយព្រះអង្គទ្រង់ប្រទានឱវាទនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីមានខ្លួនជាទីពឹងមានខ្លួនជាកោះមានធម៌ជាទីពឹងមានធម៌ជាកោះភិក្ខុដែលមានខ្លួនមានធម៌ជាកោះមានធម៌ជាទីពឹងតើដូចម្ដេចបានព្រះអង្គសម្ដែងពិធៈភិក្ខវេភិក្ខុកាយេកាយានុបស្សីវិហារតិអាតាបៃសម្បជាណោសតិមាវិន័យលោកេអភិជាទោមនោសង្វេទនាសោវេទនានុបស្សីវិហារតិចឹងទៅព្រះអង្គសម្ដែងនៅសតិប្បដ្ឋានទាំង4ហ្នឹងចឹង គឺការពិចារណាឃើញនៅកាយក្នុងកាយជាប្រក្រតីមានព្យាយាមជាគ្រឿងដុតកម្ដៅនៅកិលេសជាអ្នកដឹងខ្លួនកំចាត់បងនៅអវិជ្ជានិងទោមនស្សក្នុងលោកហ្នឹងព្រះអង្គសម្ដែងមើលនៅក្នុងសង្យុត្តនិកាយមហាវីរវៈបិដកលេខ38ទាំងខណៈខាងដើមហ្នឹងគឺព្រះអង្គសម្ដែងពីគុណនៃសតិប្បដ្ឋានច្រើនណាស់ហ្នឹងគឺព្រះអង្គឲ្យចូលទៅនៅក្នុងសតិប្បដ្ឋានហ្នឹងទើបមានខ្លួនជាទីពឹងមានខ្លួនជាកោះភិក្ខុឯណាបរិស័ទឯណាដែលមិនទាន់មានសតិប្បដ្ឋានហ្នឹងអត់ទាន់មានខ្លួនទីពឹងទេអត់ទាន់មានធម៌ដែលជាទីពឹងទេព្រះអង្គទ្រង់ឲ្យចូលទៅនៅក្នុងសតិប្បដ្ឋានហ្នឹងណាគឺការចម្រើនប្រតិបត្តិនៅក្នុងសតិប្បដ្ឋានបដិបត្តិហ្នឹងណាដូចជាការសម្ដែងពីអានាបានបពៈអីអញ្ចឹងជាវិហារធម៌មួយដែលយើងទាំងអស់គ្នាក៏បីប្រព្រឹត្តទៅរឿយរឿយទំនេរអីចឹងទៅក៏អាចមានអធិស្ឋានក្នុងការសង្ងំកំណត់ខ្យល់ហ្នឹងហើយឃើញខ្យល់ហ្នឹងសូន្យចាកសត្វបុគ្គលទូខ្លួនអត់មានចម្រើនកម្មដ្ឋានហ្នឹងដើម្បីអ្វីក្រៅអំពីការលះបង់នៅអវិជ្ជានិងទោមនស្សក្នុងលោកទេអត់មានត្រូវបានអ្វីមកវិញទេហ្នឹងហើយទាមទារអានិសង្សទៅកើតឋានសួគ៌ទៅទេវតាឯណាក៏អត់ដែរប៉ុន្តែគឺជាការកំចាត់បងនៅអវិជ្ជានិងទោមនស្សបងដឹងតែបានហើយកុំភ័យមិនបាច់ចាំគិតផ្គងថាបានក៏បានដែរឲ្យតែធ្វើត្រូវតែបើធ្វើខុសគ្រាន់តែគិតថាចេញឲ្យចូលចេញឲ្យចូលអត់បានឃើញខ្យល់នឹងជាធាតុជាវាយោធាតុដោយបរមត្តទេអាហ្នឹងតែមិនស្រួលចូលនៅក្នុងមោហៈស្ងប់ខុសក៏មានដែរវាមិនមែនសុទ្ធតែត្រូវទាំងអស់នោះណាដូចជាអ្នកស្ទូចត្រីអីចឹងអង្គុយស្ទូចត្រីអង្គុយឲ្យនឹងទៅកុំឲ្យអង្គើទឹកហ្នឹងហើយដើម្បីឲ្យត្រីវាមកស៊ីផ្លែសន្ទូចអាហ្នឹងអញ្ចឹងវាជាមិច្ឆាសមាធិពេលខ្លះសភាពនឹងដោយមោហៈក៏វាមានអញ្ចឹងដែរស្តៀងគ្នាទេស្តៀងគ្នាជាមួយនឹងនឹងដោយបញ្ញាណានឹងដោយមោហៈក៏មានដែរនៅក្នុងថ្ងៃនេះគឺយើងសិក្សានៅសតិប្បដ្ឋានជាបន្តទៅទៀតក្នុងសតិប្បដ្ឋានទាំង4ដែលព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់បានសម្ដែងនៅក្នុងមហាសតិប្បដ្ឋានសូត្រនៃគម្ពីរទីខនិកាយនឹងពុទ្ធបរិស័ទបានសិក្សាតាមឯកសារមេរៀនដែលបានចែកនឹងខ្ញុំកណ្ដាលខ្ញុំបាទធ្វើឯកសារសង្ខេបមួយទៀតឲ្យញាតិញោមនឹងបានយល់ណានៅក្នុងសតិប្បដ្ឋានទាំង4បើយើងមិនបានចាំបាលីទាំងអស់ទេក៏សរុបជាពាក្យខ្លីៗ4មួយគឺកាយានុបស្សនាសតិប្បដ្ឋានគឺពិចារណាឃើញនៅកាយក្នុងកាយ2គឺវេទនានុបស្សនាសតិប្បដ្ឋានហ្នឹងហើយពិចារណានៅវេទនាក្នុងវេទនា3គឺចិត្តតានុបស្សនាសតិប្បដ្ឋានពិចារណាឃើញនៅចិត្តក្នុងចិត្ត4គឺធម្មានុបស្សនាសតិប្បដ្ឋានពិចារណាឃើញនៅធម៌ក្នុងធម៌ទាំង4ហ្នឹងញាតិញោមអាចចាំបានងាយស្រួលណាមិនជាការលំបាកចាំពេកទេព្រោះតែ4ហ្នឹងប៉ុណ្ណឹងប៉ុន្តែតែកាលណាអត់ចាំពេកទៅមិនបាច់ចាំដល់4តែមួយក៏អត់ចាំដែរតែមួយហ្នឹងក៏អត់ចាំដែរប៉ុន្តែញាតិញោមទាំងអស់គ្នាត្រូវចាំទាំង4ថែមពលិតតិចហ្នឹងហើយនៅក្នុងការសិក្សាអំពីសតិប្បដ្ឋាននេះពុទ្ធបរិស័ទអាចដើម្បីនឹងសិក្សម្ដងមួយម្ដងមួយទេព្រោះយើងមិនអាចសិក្សម្ដងទាំងអស់បានទេគឺបានតែម្ដងមួយហ្នឹងហ្នឹងហើយគឺជាបឋមគឺសិក្សាអំពីកាយានុបស្សនាសតិប្បដ្ឋានហ្នឹងហ្នឹងហើយកាយានុបស្សនាសតិប្បដ្ឋានហ្នឹងលោកចែកទៅជាបពៈណាបពៈគឺផ្នែកចឹងចឹងប្រហែលថ្ងៃកន្លងមកដែលយើងសិក្សានេះគឺសិក្សាតែនៅក្នុងកាយហ្នឹងសិក្សាតែនៅក្នុងកាយនោះឡើយ ដូចជាកាយានុបស្សនាទិដ្ឋានហ្នឹងលោកចែកទៅជា6បពៈគឺ6ផ្នែកផ្នែកខ្យល់ទៅផ្នែកអេរិយាបថទៅផ្នែកសម្បជញ្ញៈទៅផ្នែកបរិកូលទៅផ្នែកធាតុទៅផ្នែកសរីរៈដែលជាសាកសពទៅនៅក្នុងកាយានុបស្សនាទិដ្ឋាន6បពៈញាតិញោមមើលនៅក្នុងឯកសារថ្មីហ្នឹងណាដែលចែកទៅជា6បពៈទី1ហ្នឹងឈ្មោះថាអានាបានបពៈហ្នឹងគឺយើងសិក្សាអំពីខ្យល់ដង្ហើមហ្នឹងទី2គឺអេរិយាបថបពៈសិក្សាអំពីអេរិយាបថទី3គឺសម្បជញ្ញៈបពៈសិក្សាអំពីសម្បជញ្ញៈគឺសេចក្តីដឹងខ្លួនទី4គឺបរិកោលៈមនសិការៈបពៈសិក្សាអំពីវត្ថុមិនស្អាតដែលមាននៅក្នុងកាយហ្នឹងទី5គឺធាតុមនសិការៈបពៈសិក្សាអំពីធាតុទាំង4ទី6គឺនវៈសីវៈធិកាបពៈសិក្សាអំពីកាយដែលជាសាកសពហ្នឹងដូច្នេះទាំង6បពៈនេះគឺយើងបានសិក្សាមកដល់ណាញាតិញោមយើងសិក្សានៅក្នុងអានាបានបពៈហ្នឹងគឺសិក្សាអំពីខ្យល់ដង្ហើមយ៉ាងម៉េចបានជាយើងត្រូវការសិក្សានៅខ្យល់ដង្ហើមពីព្រោះតាមធម្មតាយើងក៏មិនសូវជាបានដឹងពីរឿងបញ្ហាដង្ហើមនឹងទេដង្ហើមនេះព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ជាបុគ្គលបានចម្រើនបានអប់រំបានធ្វើឲ្យច្រើននៅក្នុងអានាបានបពៈហ្នឹងព្រះអង្គទ្រង់បានចម្រើនច្រើនហើយព្រះពុទ្ធគ្រប់ព្រះអង្គក៏ព្រះអង្គទ្រង់មុននឹងត្រាស់ដឹងតែងតែចូលទៅកាន់អានាបានសតិសមាធិហ្នឹងគឺសមាធិដែលចូលទៅដល់ការកំណត់នៅខ្យល់ដង្ហើមចេញចូលហ្នឹងគ្រប់ព្រះពុទ្ធទាំងមុននឹងត្រាស់ដឹងហ្នឹងហើយសំបីពុទ្ធបរិស័ទទាំងអស់ក៏អញ្ចឹងដែរអាចចូលទៅដល់ការសិក្សានៅក្នុងអានាបានសតិនឹងបានតាមកម្លាំងជាស្រ័យឬក៏ការពេញចិត្តទាំងកម្មដ្ឋានទាំងឡាយវាមិនឆ្ងាញ់វាមិនស្រួលដូចមើលទូរទស្សន៍ទេវាមិនសប្បាយដូចជាការអង្គុយមើលទូរទស្សន៍លេងអីវាស្រួលជាងហ្នឹងហើយប៉ុន្តែគាត់ថាសម្រាប់ទៅជាបុណ្យកុសលការចម្រើនអប់រំនៅក្នុងកម្មដ្ឋានទាំងឡាយទាំងពួងហ្នឹងសម្រាប់ទៅជាបុណ្យដូចញាតិញោមទៅរក្សាឧបោសថរក្សាសិល5សិលឧបោសថអីចឹងដូចគ្នាទៅសម្រាប់ទៅជាបុណ្យកម្មដ្ឋានហ្នឹងប៉ុន្តែវាមិនស្រួលវាមិនសប្បាយដូចនៅក្នុងរឿងវត្ថុកាមនោះទេចឹងហើយបានជាតាមធម្មតារបស់បុគ្គលដែលមិនសូវមានស្មារតីគឺមិននៅក្នុងអារម្មណ៍របស់កម្មដ្ឋានឬក៏មិនចូលសង្ងំនៅក្នុងកម្មដ្ឋានទេវាច្រើនតែនៅក្នុងរឿងធម្មតាហ្នឹងតែសំបីទៅនៅក្នុងវត្តក្នុងអីហើយក៏ដោយចិត្តហ្នឹងមិនសូវចង់ចូលទៅនៅក្នុងកម្មដ្ឋានព្រោះកម្មដ្ឋានតែកាលណាចូលទៅគឺថាដូចជាការចងគោមួយដែលធ្លាប់តែដើរច្រើនអីចឹងទៅឲ្យវានៅក្នុងខ្សែចងដោយខ្សែហ្នឹងអញ្ចឹងគោហ្នឹងវាមិនពេញចិត្តនឹងខ្សែអីប្រហែលនោះទេហ្នឹងហើយយ៉ាងណាចិត្តធម្មតាហ្នឹងក៏វាមិនពេញចិត្តអីនៅក្នុងកម្មដ្ឋានហ្នឹងដែរតែហេតុតែឧបនិស្ស័យមានទេណាឧបនិស្ស័យនឹងមានច្រើនទៅក៏ចាប់ផ្ដើមចូលនៅក្នុងកម្មដ្ឋានដោយគិតថាការដែលនៅក្នុងលោកនេះបើមិនបានសិក្សាអប់រំនៅក្នុងសតិប្បដ្ឋានបដិបត្តិទេថ្ងៃណាបានរួចផុតចាកទុកទៅវិលកើតវិលស្លាប់ដដែលហ្នឹងវាអត់មានថ្ងៃរួចផុតចាកទុកទេអញ្ចឹងបានជាចាំបាច់ត្រូវការចូលទៅនៅក្នុងសតិប្បដ្ឋានបដិបត្តិហ្នឹងណា ដោយគិតថាមិនស្រួលមិនសប្បាយអីដូចជាការបរិភោគអាហារដោយការដើរលេងដោយអីក៏ដោយប៉ុន្តែដល់ទៅទម្លាប់យូរទៅវាទៅជាអារម្មណ៍មួយដែលសប្បាយគឺធម្មសប្បាយឬក៏កម្មដ្ឋានសប្បាយចឹងទៅគឺសប្បាយនៅក្នុងព្រះកម្មដ្ឋាននឹងសម្រាប់កាយានុបស្សនាសតិប្បដ្ឋានគឺជារូបកម្មដ្ឋានកម្មដ្ឋានគឺកន្លែងប្រព្រឹត្តកន្លែងធ្វើដោយរូបវេទនានុបស្សនាចិត្តានុបស្សនាធម្មានុបស្សនាហ្នឹងគឺជាអរូបកម្មដ្ឋានដោយឡែករូបកម្មដ្ឋាននេះគឺជាការងាយព្រោះរូបវាមានលក្ខណៈល្អិតជាងនាមហ្នឹងល្អិតជាងនាមយើងមើលដូចជានៅក្នុងបពៈទាំង6មានអានាបានបពៈក៏ជាតួរូបនឹងឯងកំណត់ខ្យល់ខ្យល់គឺជារូបធម៌ខ្យល់ទេគឺជារូបធម៌មិនមែនជានាមទេខ្យល់យើងថាមើលមិនឃើញអីដូចយើងមើលឃើញពោអីចឹងទៅចាស់ណាវាមិនងាយឃើញអីចឹងហ្នឹងប៉ុន្តែវានៅតែជាតួរូបហ្នឹងហើយវានៅតែជាតួរូបគ្រាន់តែថាវាមិនមែនជារូបបារម្ភហ្នឹងហើយវាជាវិយោធាតណាអញ្ចឹងកំណត់នៅរូបហ្នឹងចឹងធម្មតារូបហើយនឹងនាមរូបគ្របគ្រៀតជាងហើយណារូបគ្របគ្រៀតជាងដូច្នេះការកំណត់ដឹងនៅរូបហ្នឹងជាការងាយជាងសម្រាប់អ្នកដែលមានឧបនិស្ស័យទុនខ្ចីអញ្ចឹងទៅក៏អាចកំណត់ដឹងនៅរូបបានងាយស្រួលតែងាយស្រួលសម្រាប់អ្នកដែលមាននិស្ស័យស្រាប់មកហើយទេបើមិនមាននិស្ស័យស្រាប់ទេមិនមែនមានក្នុងការកំណត់អីនោះទេវាទៅជាការជាប់ជំពាក់អីទៅនៅក្នុងរូបទៅវិញស្រឡាញ់ជាប់ស្អិតនៅក្នុងរូបនឹងទៅវិញទៅទៅយកអារម្មណ៍ដែលជាអារម្មណ៍របស់កម្មដ្ឋានហ្នឹងវាទៅជាអារម្មណ៍របស់លោភៈអីទៅទោសៈទៅមោហៈទៅហ្នឹងដូចជាកាយនេះវាជាអារម្មណ៍របស់លោភៈក៏បានជាអារម្មណ៍របស់ទោសៈក៏បានជាអារម្មណ៍របស់មោហៈក៏បានហើយជាអារម្មណ៍របស់សតិក៏បានដែរតាមធម្មតារបស់អ្នកដែលមិនទាន់បានសិក្សាធម៌កាយនេះវាទៅជាអារម្មណ៍របស់លោភៈជាអារម្មណ៍នៃចិត្តជាប់ជំពាក់នៃសេចក្តីសោកបរិទេវៈនឹងឯងកាយនឹងនោះប៉ុន្តែដល់ទៅបានចូលទៅសិក្សាព្រះធម៌ជាពិសេសគឺសិក្សាអំពីសតិប្បដ្ឋានហ្នឹងកាយហ្នឹងវាទៅជាអារម្មណ៍របស់សតិជាទីតាំងនៃសតិទៅវិញទៅហើយអត់មានរើសកាយទេកាយនឹងប្រភេទណាក៏ដោយតូចធំសខ្មៅអ្នកមានអ្នកក្រកាយនឹងមានអាពាតអត់អាពាតអីយ៉ាងណាគឺថាអត់មានរើសទេគឺកាយដែលជាប្រកដីយ៉ាងណាគឺយ៉ាងនឹងទៅណប់ដឹងនៅកាយនឹងបានជាធម្មតាអញ្ចឹងនេះគឺជាការសិក្សានៅកាយការសិក្សានៅកាយអត់មានរើសកាយអត់មានទៅធ្វើកាយអីយ៉ាងណាមួយទៀតដើម្បីកំណត់ទេគឺកាយដែលមានស្រាប់ចឹងហ្នឹងកាយដែលមានស្រាប់ក្នុងកាយដែលមានស្រាប់នេះឯងពុទ្ធបរិស័ទអាចសិក្សាអាចស្ដាប់ហើយយល់ចូលទៅដល់ការកំណត់ដូចជាយើងសិក្សាអំពីខ្យល់អញ្ចឹងអង្គសម្ដែងបង្រៀនយើងឲ្យយើងស្គាល់អំពីខ្យល់តាមពិតទៅខ្យល់អ្នកណាក៏មានដែរគ្រប់គ្នាលើកលែងតែពួកព្រំអីចឹងទៅហ្នឹងហើយតែសម្រាប់មនុស្សទេវតាគឺថាមានខ្យល់អញ្ចឹងទៅខ្យល់ដង្ហើមចេញដង្ហើមចូលហ្នឹងហ្នឹងហើយខ្យល់ចេញខ្យល់ចូលហ្នឹងព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ប្រាប់នៅក្នុងព្រៃក្តីក្នុងទៀបគល់ឈើក្តីក្នុងផ្ទះស្ងាត់ក្តីក៏មានអធិស្រ័យមានសេចក្តីព្យាយាមមានអតបៈអតបិសេចក្តីព្យាយាមហ្នឹងហ្នឹងហើយក៏ អង្គុយពេនភ្នែនទៅសម្រាប់អេរិយាបថអង្គុយហ្នឹងលោកមិនប្រើអេរិយាបថអីផ្សេងទេតាមពិតអេរិយាបថដទៃទៀតក៏បានដែរក្នុងការកំណត់ខ្យល់នោះតែគាត់ថាអេរិយាបថអង្គុយហ្នឹងគឺជាការងាយងាយខ្យល់ដើរស្រួលហើយក៏កំណត់ងាយស្រួលចឹងទៅហ្នឹងហើយចូលទៅក្នុងកម្មដ្ឋានហ្នឹងតាមពិតអេរិយាបថណាក៏មានខ្យល់ដែរតែសម្រាប់អ្នកដែលមានព្យាយាមចឹងមិនខ្ជិលជារអុសគេតែចង់សម្រានកំណត់អីចឹងទៅសម្រានសម្រានលុកបាត់ទៅហ្នឹងហើយថាដេកស្រួលកំណត់ខ្យល់ស្រួលមែនតែ2 3ដង្ហើមលុកបាត់ហ្នឹងហើយអញ្ចឹងវាមិនបានកំណត់យូរអីប្រហែលទេអញ្ចឹងគឺថាការកំណត់នៅខ្យល់ក្នុងអេរិយាបថអង្គុយហ្នឹងវាងាយលុកប៉ុន្តែដើម្បីបាននៅចិត្តស្ងប់ចិត្តមូលចិត្តមូលហើយតែកាលណាចិត្តមូលចិត្តនឹងអញ្ចឹងទៅល្អវាមិនចូលទៅនៅក្នុងកាមឆន្ទៈនិវរណៈព្យាបាទៈនិវរណៈថៃនមិទ្ធៈឧទ្ធចៈកុបចៈនិវរណៈទេតែមិនចូលទៅដល់និវរណៈធម៌ធម៌ដែលជាគ្រឿងរារាំងហ្នឹងអត់ទេគឺរមែងចូលតែនៅក្នុងមហាកុសលហ្នឹងហើយព្រោះតបឋាននេះជាមហាកុសលហ្នឹងហើយហើយជាមហាកុសលញាណសម្បយុទ្ធទៀតផងតបឋានហ្នឹងហ្នឹងហើយជាមហាកុសលញាណសម្បយុទ្ធទៀតក្នុងការដឹងខ្យល់វែងខ្យល់ខ្លីទាំងអស់ហ្នឹងគឺជាការធ្វើចិត្តណាជាការវឹកហាត់ចិត្តវឹកហាត់ចិត្តឲ្យចិត្តនឹងចូលទៅដឹងនៅអារម្មណ៍ដែលមិនធ្វើឲ្យរាគៈកម្រើកទោសៈកម្រើកណាព្រោះដូចជាការកំណត់ខ្យល់អីអញ្ចឹងខ្យល់នឹងមានមែនតែខ្យល់នឹងមិនមែនជាសត្វមិនមែនជាបុគ្គលផងមានស្អីត្រូវទៅឲ្យរាគៈកម្រើកទោសៈកម្រើកមោហៈកម្រើកនោះវាដូចជាយកស្អីទៅសង្កត់រាគៈនឹងអត់ឲ្យកម្រិតអត់ឲ្យរើរួចទេអត់ឲ្យទោសៈនឹងរើរួចមោហៈនឹងរើរួចទេហូតដល់កំបិតគឺអរិយមគ្គកើតឡើងអាចបហានៅមន្ទិលទាំងឡាយទាំងពួងនោះបានទៅទៀតអញ្ចឹងក្នុងការកំណត់ខ្យល់ខ្យល់ជាអារម្មណ៍របស់សតិសតិឃើញខ្យល់ចេញសតិរលឹកមានសតិមានសម្បជញ្ញៈក្នុងការដកចូលចេញចេញចូលអញ្ចឹងទៅហើយអត់មានទៅតាមខ្យល់ទៅដល់ក្នុងពោះអីទេគឺកំណត់ចិត្តឬក៏សតិហ្នឹងដែលដឹងខ្យល់ដឹងខ្យល់ដែលប៉ះជាមួយនឹងកាយផោធពៈគឺច្រមុកនេះហ្នឹងហើយខ្យល់ហ្នឹងដឹងប៉ុណ្ណឹងសតិហ្នឹងដឹងខ្យល់ដែលមកប៉ះហ្នឹងក្នុងក្តោងច្រមុះហ្នឹងដំបូងលំបាកកំណត់បន្តិចមែនហើយក៏មិនដែលកំណត់មិនដែលដឹងអញ្ចឹងក៏អត់ដឹងដល់យូរទៅអ្វីដែលមកប៉ះសូម្បីតែខ្យល់បន្តិចហ្នឹងក៏ដឹងខ្លាំងទៀតដឹងខ្លាំងច្បាស់ទៀតដំបូងហាក់បីដូចជាលំបាកដឹងណាលំបាកដឹងហេតុអីបានលំបាកដឹងថាវាធ្លាប់តែដឹងរឿងរ៉ាវអីផ្សេងផ្សេងធំធំខ្យល់ខាងក្រៅប៉ះមកសិតតែបាសក់អីណាខ្យល់អាខ្យល់គួចខ្យល់ដង្ហើមខ្យល់អីណាអ្នកដល់ខ្យល់ដង្ហើមវាមិនទៅខ្លាំងងាយដឹងនោះឯណាវាល្អិតល្អិតជាងខ្យល់ព្យុះខ្យល់អីហ្នឹងអញ្ចឹងវាមិនងាយដឹងទេប៉ុន្តែដល់ទៅកំណត់យូរទៅវាទៅជាដឹងដោយស្រួលណាដឹងដោយស្រួលដឹងដោយងាយព្រោះយកចិត្តទៅពិនិត្យណាយកសតិហ្នឹងទៅពិនិត្យពិនិត្យពិនិត្យទៅខ្យល់ហ្នឹងមកប្រកបអញ្ចឹងហ្មងទៅប្រកបចេញឲ្យចូលហ្នឹងខ្យល់ហ្នឹងយូរទៅដូចប្រហោងលូមួយអាធំឲ្យមានខ្យល់ពីក្នុងហ្នឹងមកអញ្ចឹងណាខ្យល់ចេញចូលវឹងទៅហ្នឹងហើយចូលវឹងចេញវឹងទៅគឺថាដឹងច្បាស់កណ្ដងកាលណាបើមិនទាន់រៀនកំណត់វាដូចជាលំបាកដឹងណាលំបាកដឹងណាឧទាហរណ៍ដូចគេនិយាយពីថាអ្នកទោសសម័យមុននោះគេគ្រាន់តែអន្តក់ទឹកពីលើក្បាល ធ្លាក់មកតក់មកតក់ឲ្យចងឲ្យជាប់ហ្នឹងហើយទឹកមួយតំណក់មួយតំណក់មួយតំណក់អញ្ចឹងទៅធ្វើឲ្យអ្នកទោសនឹងស្លាប់ធ្លាក់ពីលើក្បាលថាដំបងឡើយទឹកនឹងវាមិនទាន់ប៉ះទៅដឹងឈឺឯណាធម្មតាស្រាប់តែ1ម៉ោង2ម៉ោងក្រោយនេះឯងមកតំណក់មកតំណក់ហ្នឹងវាធ្ងន់ដូចថ្មម្ដុំអញ្ចឹងឬក៏ដូចជាញញួរអញ្ចឹងចិត្តហ្នឹងវាចាប់អារម្មណ៍ទៅតំណឹងទៅធ្លាក់មកតក់មកគឺខ្លាចទឹកមកតំណក់ហ្នឹងមកខ្លាចលឹះមុខកំបិតអីទៅទៀតហ្នឹងដល់ពេលវាយូរទៅយូរទៅហ្នឹងបានន័យថាចិត្តហ្នឹងវាដឹងថាប៉ុណ្ណឹងប៉ុណ្ណឹងប៉ុណ្ណឹងឲ្យស្ងាត់ទៅហើយអញ្ចឹងទៅវាទៅជាការធ្វើមនសិការៈទៅនៅក្នុងអារម្មណ៍ហ្នឹងអញ្ចឹងអារម្មណ៍ហ្នឹងក៏ដូចជាធំអញ្ចឹងទៅដែរសូម្បីទឹកមួយតំណក់ហ្នឹងក៏ប្រកបដូចជាដុំថ្មមួយដុំយ៉ាងណាខ្យល់ក៏ដូចគ្នាដែរតាមធម្មតាអង្គុយអញ្ចឹងអីអញ្ចឹងអត់តដឹងថាខ្យល់ចេញចូលអីហ្នឹងដឹងយ៉ាងម៉េចទេជួនកាលច្រឡំថាអាចេញហ្នឹងថាចូលអាចូលថាចេញទៀតច្រឡំទៀតដល់សិក្សាយូរទៅចេញដឹងច្បាស់ថាចេញចូលដឹងច្បាស់ថាចូលណាដឹងអញ្ចឹងហ្មងដឹងអញ្ចឹងដឹងនៅត្រង់ណាដឹងនៅត្រង់ចិត្តហ្នឹងទៅកំណត់កន្លែងក្តោងច្រមុះហ្នឹងដែលវាចូលហើយចេញចេញហើយចូលហ្នឹងហើយគួបផ្សំជាមួយនឹងការសិក្សាពីធាតុទេវាយោធាតុខ្យល់ដង្ហើមនេះនៅពេលដែលកដាគុណចាស់លោកចម្រើនញាតិញោមបានចម្រើនទេខ្យល់ហ្នឹងគឺសូន្យចាស់សត្វបុគ្គលទូខ្លួនមានខ្យល់ហ្នឹងជាមនុស្សប្រុសខ្យល់ហ្នឹងជាមនុស្សស្រីអីអត់ទេខ្យល់ហ្នឹងវាមានលក្ខណៈសមុទិរណវាយោវត្ថំភណវាយោខ្យល់ដែលមានសភាពតឹងកម្រើកញ័រខ្យល់តឹងឬក៏ខ្យល់ញ័រមានតែពីរមុខហ្នឹងទេខ្យល់លក្ខណៈរបស់ខ្យល់ហ្នឹងហ្នឹងអត់មានសត្វអត់មានបុគ្គលអីទាំងអស់ហើយតួខ្យល់ខ្លួនឯងហ្នឹងអត់ដឹងខ្លួនឯងថាជាស្អីទេអត់មានដឹងខ្លួនថាខ្លួនហ្នឹងកំពុងតែចូលក្នុងច្រមុះណាហើយខ្យល់ហ្នឹងអត់មានដឹងថាខ្លួនឯងហ្នឹងចេញអំពីច្រមុះអត់ដឹងទេព្រោះខ្យល់ហ្នឹងវាជាធាតុមិនដឹងណាខ្យល់ហ្នឹងជាធាតុមិនដឹងមានអ្នកណាបោះសម្រាមអីនៅក្រៅហ៎ណាជួយប្រាប់តិចទៅវាបោះអីតិចទៀតចាំបោះហ្នឹងមកស្រាប់ធរស្រាប់ធរសិនណាអញ្ចឹងនៅក្នុងខ្យល់ទាំងអស់ហ្នឹងណាដែលវាចេញក្តីវាចូលក្តីវាដឹងថាខ្លួនវានឹងចូលនៅក្នុងខ្លួនណានៅក្នុងតួស្នប់អត្តភាពនេះទេអត់ដឹងទេពេលដែលចេញក៏ខ្យល់នឹងអត់បានដឹងដែរអ្វីដែលដឹងគឺសតិដែលអាចដឹងខ្យល់នឹងបានហើយសួរថាដឹងដឹងតែខ្យល់ប៉ុណ្ណឹងបានប្រយោជន៍អីបានប្រយោជន៍អីមិនដឹងខ្យល់ដែលមិនមែនជាសត្វមិនមែនជាបុគ្គលកំចាត់បងនៅអវិជ្ជាទេការជាប់ជំពាក់ការត្រេកអរការញៀនញ៉ាមនៅក្នុងអារម្មណ៍កំចាត់បងនៅអវិជ្ជាបានកំចាត់បងនៅទោមនស្សគឺទោសៈបានព្រោះមានអីទៅខឹងខ្យល់មានអីទៅស្រឡាញ់ខ្យល់អត្តភាពហ្នឹងគឺជាខ្យល់ហ្នឹងតើមានខ្យល់ចេញខ្យល់ចូលបានរស់ហ្នឹងហើយខ្យល់ហ្នឹងសូន្យចាកសត្វបុគ្គលទូខ្លួននេះសត្វតោនៃជីវោសញ្ញោអញ្ចឹងទៅមិនមែនសត្វមិនមែនព្រលឹងជីវិតអីទេហ្នឹងសោះសូន្យទៅទេខ្យល់ហ្នឹងហើយឃើញអញ្ចឹងទៅតើទៅស្រឡាញ់ខ្យល់ស្អប់ខ្យល់យ៉ាងម៉េចគលដតីក៏អញ្ចឹងដែររស់នៅបានហ្នឹងព្រោះមានខ្យល់ចេញចូលហ្នឹងឯងសន្មតថាមានមនុស្សមានមិត្តភក្តិមានអ្នកណាអ្នកដីនៅរស់នៅអីចឹងទៅតាមពិតគឺដំណើរសញ្ចររបស់ខ្យល់ហ្នឹងទាំងដែលកដាគុណចាស់កំពុងតែនៅរស់ញាតិញោមកំពុងតែនៅមានជីវិតឥឡូវហ្នឹងគឺជាការសញ្ចរទៅមករបស់ខ្យល់ហ្នឹងឯងផ្នែកខាងរូបធម៌ទេណាគឺខ្យល់ហ្នឹងវាសញ្ចរទៅមក ដែលមានមនុស្សស្លាប់ណានៅដកដង្ហើមបានទេហ្នឹងហើយមនុស្សស្លាប់ដកដង្ហើមលែងបានហើយគេស្ទាបចុងច្រមុះទៅស្ទាបជីបចោខ្យល់ដៃខ្យល់ជើងដឹងថាស្លាប់ទៅហ្នឹងហើយនឹងអ្នកស្លាប់ហ្នឹងគឺខ្យល់បែកធ្លាយអស់ទៅដូចស្នប់បែកខ្ទេចអញ្ចឹងវាលែងអាចសប់បានទៀតហើយណាអញ្ចឹងខ្យល់ចេញនិងខ្យល់ចូលហ្នឹងគឺសូន្យចាក់សត្វបុគ្គលពេលដែលខ្យល់ហ្នឹងកំពុងតែសញ្ចរចេញសញ្ចរចូលទៅមកហ្នឹងក៏មិនមែនយើងទាំងដែលខ្យល់ហ្នឹងរលត់ក៏អត់មានយើងដែរគឺខ្យល់ហ្នឹងរលត់មរណសតិអាចកើតឡើងបានថាសេចក្តីស្លាប់មិនមែនយើងគឺខ្យល់រលត់តាផ្នែកខាងរូបធម៌គឺខ្យល់រលត់ភ្លើងធាតុរលត់ចឹងទៅខ្យល់អស់ភ្លើងក៏អស់ឬក៏ភ្លើងរលត់នាំឲ្យខ្យល់រលត់ដែរទៅហ្នឹងតោអីទាំងឡាយទាំងពួងហ្នឹងព្រះអង្គសម្ដែងអាយុក្តីភ្លើងធាតុក្តីវិញ្ញាណក្តីរលត់តែមួយទៅទាំងអស់ហ្នឹងហ្នឹងហើយអាយុអស់ខ្យល់ហ្នឹងក៏អស់ភ្លើងធាតុអស់ខ្យល់ហ្នឹងក៏អស់ចិត្តឬវិញ្ញាណហ្នឹងរលត់ខ្យល់ហ្នឹងក៏រលត់មានអីតាំងនៅសប្តាហ៍ថ្ងៃហ្នឹងរស់នៅដោយសារធម៌3ហ្នឹងអាយុភ្លើងធាតុវិញ្ញាណហ្នឹងប៉ុណ្ណឹងហើយថាខ្លួនឯងរស់នៅទៅទាំងខ្យល់នៅក្នុងខ្លួនឥឡូវមិនចាំបាច់និយាយអីដល់ខ្យល់ដង្ហើមចេញចូលកំណត់បានតែដល់ខ្យល់ខាងក្នុងក្នុងខ្លួនណាណាឧទ្ធាំងកមៈវាយោខ្យល់បក់ឡើងលើឡើងលើអធោកមៈវាយោខ្យល់បក់ចុះក្រោមកុឆេសយវាយោកោថាសយវាយោខ្យល់បក់ក្នុងពុះក្នុងពវៀនអង្គមង្គគានុសារវាយោខ្យល់បក់ក្នុងសារពាង្គកាយខ្យល់ទាំងអស់នឹងយើងមានបានទៅធ្វើអីហើយចាប់ផ្ដើមកើតឡើងពីពេលណាញាតិញោមពីជាតិមុនមកហ្នឹងមកកើតជាតិនេះមានវិជ្ជស្ពាយកខ្យល់មកតាមដែរញាតិញោមទាំងអស់គ្នាមានយកខ្យល់មកករងអីមកតាមទេអត់ទេខ្យល់ហ្នឹងវាមានដោយឧតុបច្ចុប្បន្នដោយសារកម្មហ្នឹងហើយឬក៏អាហារបច្ច័យជាច្រើនទៀតដែលធ្វើឲ្យខ្យល់ហ្នឹងសញ្ចរទៅមកហ្នឹងមានបានយកខ្យល់ហ្នឹងមកឯណាអត់មានបានយកខ្យល់ហ្នឹងមកជាមួយទេតែខ្យល់ហ្នឹងវាមានហ្នឹងហើយស្រាប់តែថាខ្យល់ទៅតែមានក្នុងបច្ចុប្បន្នហ្នឹងយើងថាខ្យល់ជារបស់យើងយើងថាខ្យល់ជាយើងទៅតែខ្យល់ទៅតែមានហ្នឹងហើយមុននឹងអត្តភាពនឹងអត់តាន់មានខ្យល់នឹងវាអត់ទេខ្យល់ដង្ហើមចេញចូលហ្នឹងមុននឹងអត្តភាពនឹងអត់តាន់កើតឡើងប្រកបខ្យល់នឹងវាអត់មានទេយល់ទេចឹងញាតិញោមមុននឹងកើតជាមនុស្សនឹងខ្យល់ឥឡូវនឹងមានទេអត់ទេចឹងហើយដល់ទៅពេលអស់ខ្យល់ទៅវិញវាស្មើគ្នានឹងអាពេលអត់ពីមុនមកដែរហ្នឹងថ្ងៃដែលត្រូវស្លាប់ត្រូវរលត់សង្ខារបែកធ្លាយទៅនៃរូបរាងកាយហ្នឹងខ្យល់ហ្នឹងវាអត់វាអស់ទៅវិញស្មើគ្នានឹងមិនទាន់មានក៏ប៉ុន្តែអត្តានុទិដ្ឋិហ្នឹងតែងតែគិតថាខ្យល់ហ្នឹងជាខ្លួនណាខ្យល់ហ្នឹងជាសត្វខ្យល់ហ្នឹងជាបុគ្គលខ្យល់ហ្នឹងជារបស់យើងហ្នឹងហើយចឹងបានការចម្រើននៅអានាបានសតិនេះកំណត់ខ្យល់ចេញចូលហ្នឹងលះបង់នៅសកាយទិដ្ឋិណាដែលគិតថាជាខ្លួនជាខ្លួនហ្នឹងមកយូរហើយហ្នឹងឲ្យឃើញទៅជាអនត្តាខ្យល់ហ្នឹងដែលសូន្យចាក់សត្វបុគ្គលទូខ្លួនមិនមែនយើងទេណាឃើញទៅអញ្ចឹងមិនមែនសត្វមិនមែនបុគ្គលមិនមែនទូខ្លួនអីទាំងអស់គឺជាខ្យល់ហ្នឹងដូចញាតិញោមឃើញខ្យល់បក់ពីលិចពីកើតពីពងពីជើងពីលើពីក្រោមខ្យល់តាមបង្អួចខ្យល់កហាលខ្យល់អីទាំងអស់យើងមានបានគិតថាខ្យល់នឹងជាមនុស្សអីយើងបានគិតថាខ្យល់នឹងជាបុរសជាស្ត្រីជាអ្នកមានជាអ្នកក្រអីទេគឺខ្យល់យ៉ាងណាក្នុងខ្លួននឹងគឺអញ្ចឹងដែរ ធាតុខ្យល់មួយហ្នឹងគឺដូចគ្នាព្រមមួយលើដោយធាតុដតីដតីទៀតក៏ស្មើគ្នាដូចជាធាតុខ្យល់ប៉ុន្តែគ្រាន់តែថាអានាបានសតិអានាបានកម្មដ្ឋាននេះគឺកំណត់ដឹងងាយខ្យល់ចេញខ្យល់ចូលនេះកំណត់ដឹងងាយដូចជាខ្យល់ក្នុងខ្លួនដែលវាបក់ឡើងលើបក់ចុះក្រោមយើងមិនដឹងជាថាវាបក់ទៅលើពីកាលទៅក្រោមពីកាលខ្យល់ក្នុងពោះទៅកំណត់ដឹងខ្យល់ក្នុងពោះមិនកើតយូរយូរកោពោះម្ដងអីអញ្ចឹងឯថ្ងៃណាកំណត់កើតទៅហ្នឹងហើយកោពោះគ្រូគ្រាក់អីហ្នឹងខ្យល់ហ្នឹងមិនមែនសត្វពោះវែកអីទៅចូលកោក្នុងហ្នឹងទេខ្យល់ហ្នឹងហើយអីទៅកំណត់ខ្យល់កោពោះអត់បានទេព្រោះវាអត់មែនជាអចិន្ត្រៃយ៍ដោយអានាបានបពៈដោយខ្យល់ដង្ហើមចេញចូលណាអញ្ចឹងព្រះអង្គក៏មិនសំដែងឲ្យយើងទៅចម្រើនខ្យល់ពេលកោពោះឲ្យកំណត់អីអត់ទេគឺកំណត់អ្វីដែលមានជាប្រកដីហើយងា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 យសម្រាប់យើងទាំងអស់គ្នាហ្នឹងណាកំណត់ខ្យល់ងាយងាយហ្នឹងពុទ្ធបរិស័ទកំណត់ចឹងទៅដឹងចេញដឹងចូលឲ្យដឹងខ្យល់ចេញក៏មិនមែនយើងខ្យល់ចូលក៏មិនមែនយើងអាហ្នឹងគ្រប់ហ្នឹងបើខ្យល់ចេញក៏មិនមែនយើងចូលក៏មិនមែនយើងហើយអញ្ចឹងអាការរស់នៅដោយសារខ្យល់ហ្នឹងក៏វាអត់មែនយើងដែរឥឡូវហ្នឹងរូបរាងកាយហ្នឹងហ្នឹងហើយមានយើងមកពីណាចេញចូលធ្វើឲ្យខ្យល់ហ្នឹងប្រព្រឹត្តទៅមិនមែនយើងហើយដតីពីនឹងទៀតក៏មិនមែនជាយើងដែរអាហ្នឹងជ្រាបអញ្ចឹងចិត្តហ្នឹងទលាយទៅស្រួលទៅហើយអត់មានកំណត់ខ្យល់ហ្នឹងណាដើម្បីទៅឃើញស្អីផ្សេងទៀតដើម្បីបានធម៌ណាទៀតទេគឺគ្រាន់តែបានឃើញខ្យល់ហ្នឹងសូន្យចាក់សាបសូន្យចាក់បុគ្គលទូខ្លួនគឺបានហើយមិនបាច់ចាំថាកំណត់ខ្យល់ដើម្បីទៅឃើញទេវតាឃើញស្អីស្អីទៀតមិនបាច់ទេហ្នឹងហើយតែកាលណាចម្រើនកម្មដ្ឋានហ្នឹងទៅគិតថាចម្រើនទៅដើម្បីបានឃើញនេះបានឃើញនោះអាហ្នឹងវាមិនមែនជាកម្មដ្ឋានទេវាជារឿងការវង្វេងនៅក្នុងវិបស្សនូបកិលេសទេតាគិតថាយើងដើម្បីបានឃើញទេវតាការនិមិត្តរបស់ចិត្តឬក៏ឃើញជីដូនជីតាឃើញណាឯណីហ្នឹងវាមិនមែនជាក្នុងកម្មដ្ឋានដែលព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់បង្រៀនទេព្រះអង្គបង្រៀនមានក្នុងបិដកមានព្រះអង្គបង្រៀនថាអ្នកទាំងឡាយចូលធ្វើខ្យល់ណាចូលកំណត់ដឹងនៅខ្យល់ហើយដើម្បីបានឃើញនេះឃើញនោះឯណាអត់ទេព្រះអង្គអត់មានបានបង្រៀនទៅអញ្ចឹងទេគឺចុងក្រោយនៃសពដ្ឋានទាំងអស់គឺអដ្ឋិកាយោទេវីអដ្ឋិវេទនាទេវីចឹងទៅគឺមានមែនខ្យល់និងមានមែនចិត្តនិងមានមែនវេទនាមានមែនធម៌មានមែនតែគ្រាន់តែជាទីកំណត់ដើម្បីចម្រើននៅប្រាជ្ញាស្មារតីប៉ុណ្ណោះណាមិនប្រព្រឹត្តទៅដោយការប្រកាន់ទេហ្នឹងអត់ដើម្បីប្រកាន់ដើម្បីហួងហែងនោះទេគឺដឹងថាខ្យល់នឹងមានមែនតែខ្យល់នឹងសូន្យចាក់សត្វសូន្យចាក់បុគ្គលទូខ្លួនហ្នឹងហើយខ្យល់ធំខ្យល់ល្អិតខ្យល់គ្រុតគ្រៀតយ៉ាងណាគឺខ្យល់នឹងគ្រាន់តែជារបស់ដែលមានមែនប៉ុណ្ណឹងទៅហ្នឹងខ្យល់ធំខ្យល់តូចវាយើងមានទៅយើងណាជាអ្នកម្ចាស់ខ្យល់ធំម្ចាស់ខ្យល់តូចហ្នឹងអត់ទេចិត្តនឹងគ្រូតគ្រៀតខ្យល់ហ្នឹងក៏ធំចិត្តនឹងល្អិតខ្យល់ហ្នឹងក៏ល្អិតចិត្តនឹងល្អិតមែនតែនស្ងប់មែនតែនខ្យល់ក៏កាន់តែស្ងប់ទៅដូចជាភិក្ខុដែលចូលនៅចតុដ្ឋាននឹងខ្យល់រលត់ទៅកាយសង្ខាររលត់ទៅណាកាយសង្ខាររលត់គឺខ្យល់ដង្ហើមចេញចូលរលត់ទៅប៉ុន្តែមិនស្លាប់ទេដោយសារតែចិត្តហ្នឹងស្ងប់តែចិត្តស្ងប់ហ្នឹងត្រឹមចតុដ្ឋានណាហើយរហូតដល់ចូលដល់សញ្ញាវេទយតនិរោធគឺចូលនិរោធសមាបត្តិអីទៀតហ្នឹងគឺថាហ្នឹងហើយកាន់តែគឺថាអត់មានខ្យល់សោះតែម្ដងចឹងហ្នឹងអញ្ចឹងនៅក្នុងការប្រព្រឹត្តបដិបត្តិនៅក្នុងអានាបានសតិនេះព្រះអង្គទ្រង់សរសើរណាអានាបានសតិនេះប្រព្រឹត្តទៅដើម្បីអរិយមគ្គហ្នឹងប្រ ព្រឹត្តទៅដើម្បីបានអានិសង្សក្នុងបច្ចុប្បន្នសេចក្តីសុខដែលជាវិហារធម៌ក្នុងបច្ចុប្បន្ននឹងក៏បានហើយបាននៅការអប់រំចិត្តមួយដ៏ល្អជាបុគ្គលដែលមានការគ្រប់គ្រងខ្លួនឯងបានដោយល្អហ្នឹងគឺព្រះដែលមានវិភាព្រះអង្គទ្រង់ត្រាស់សរសើរជាច្រើនកន្លែងនៅក្នុងព្រះសតន្តបិដកទេហើយព្រះអង្គតែងតែមិនភ្លេចទេក្នុងការសម្ដែងជារឿយៗអំពីអានិសង្សនៃការចម្រើននៅសពឋានទាំង4ហ្នឹងព្រះអង្គសម្ដែងទាំង4មិនមែនសម្ដែង3ក៏មិនមែនសម្ដែង2ដែរគឺតាមអធ្យាស្រ័យគឺព្រះអង្គសម្ដែងនៅសពឋានទាំង4ហ្នឹងសំបីមុនពេលនឹងព្រះអង្គប្រេណពៀនក្នុងវស្សាចុងក្រោយទាំងព្រះអង្គគង់នៅក្បែរក្រុងវេសាលីវេលវគ្រាមហ្នឹងព្រះអង្គទ្រង់ឲ្យព្រះអានន្ទជុំភិក្ខុសង្ឃឲ្យចាំវស្សានៅជុំវិញវេលវគ្រាមហ្នឹងហ្នឹងព្រះអង្គក្នុងកាលនោះព្រះអង្គក៏ទ្រង់មានប្រឈួនព្រះអាពាធនឹងធ្ងន់ធ្ងរមែនទែនតែព្រះអង្គអត់សង្កត់នៅវេទនានោះសម្បាមណាស់ណាគិតថាមិនទាន់បានប្រាប់ដល់ភិក្ខុទាំងឡាយបានដឹងច្រើននៅឡើយក៏ព្រះអង្គអត់សង្កត់នៅវេទនានោះដោយអំណាចនៃសមាបត្តិហ្នឹងហើយតបមកព្រះអង្គទ្រង់មានព្រះអានន្ទសរសើរថាព្រះអង្គអត់ធន់បានល្អមែនទែនព្រះអានន្ទឃើញព្រះអង្គអាពាធធ្ងន់ធ្ងរក្នុងវស្សាចុងក្រោយវស្សាទី45ព្រះអង្គទ្រង់មានអាពាធធ្ងន់ណាស់ព្រះអានន្ទឃើញព្រះអង្គអត់ធន់អត់ទ្រាំបានតាមពិតព្រះអង្គត្រូវបរិនិព្វានទាំងនៅក្នុងវស្សានឹងនោះក្នុងវស្សាទី45នឹងម្លេះតែព្រះអង្គមិនតន់បរិនិព្វានទេអត់សង្កត់អធិដ្ឋាននៅបច្ចុប្បន្នមេយុរបស់ព្រះអង្គនឹងបន្តទៀតណាចឹងទៅព្រះអានន្ទក៏ពោលថាបបិទ្ធព្រះអង្គដោយចម្រើនព្រះអង្គខ្ញុំព្រះអង្គឃើញថាព្រះអង្គអត់ធន់ណាស់អត់សង្កត់ណាស់តែខ្ញុំព្រះអង្គដឹងច្បាស់ថាព្រះអង្គពិតជាមិនទាន់បរិនិព្វានទេព្រោះព្រះអង្គមិនទាន់បានសម្ដែងធម៌អីថែមទៀតដល់ភិក្ខុសង្ឃនៅឡើយបានព្រះដ៏មានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់ថាអានន្ទភិក្ខុសង្ឃនៅសង្ឃឹមអីជាមួយតថាគតទៀតតថាគតចាស់ហើយហ្នឹងថាគតចាស់ហើយឆ្នាំនេះគឺ80ហើយហ្នឹងរទេះចាស់ដែលអបឫស្សីយ៉ាងណាកាយតថាគតក៏ដូចជារទេះអបឫស្សីដូចគ្នាដែរព្រះអង្គចង់បញ្ជាក់ថាកាយរបស់ព្រះអង្គបច្ចុប្បន្ន80ចាស់ទ្រុឌទ្រោមដែរណាព្រះដ៏មានព្រះភិក្ខព្រះអង្គចាស់ដែរទេចាស់ហ្នឹងហើយតែព្រះអង្គក្នុងព្រះពុទ្ធកិច្ចហ្នឹងគឺមិនដែលដាក់ចុះទេនៅបំពេញធម្មតាអញ្ចឹងទៅបានព្រះអង្គឲ្យភិក្ខុសង្ឃជួបជុំគ្នាក្នុងទីនោះហើយព្រះអង្គទ្រង់ប្រទានឱវាទនាលភិក្ខុទាំងឡាយអ្នកទាំងឡាយក៏បីមានខ្លួនជាទីពឹងមានខ្លួនជាកោះមានធម៌ជាទីពឹងមានធម៌ជាកោះភិក្ខុដែលមានខ្លួនមានធម៌ជាកោះមានធម៌ជាទីពឹងតើដូចម្ដេចបានព្រះអង្គសម្ដែងពិធៈភិក្ខវេភិក្ខុកាយេកាយានុបស្សីវិហារតិអាតាបិសម្បជាណោសតិមាវិន័យលោកេអភិជាទោមនោសੰវេទនាសោវេទនានុបស្សីវិហារតិចឹងទៅព្រះអង្គសម្ដែងនៅសតិប្បដ្ឋានទាំង4ហ្នឹងចឹងគឺការពិចារណាឃើញនៅកាយក្នុងកាយជាត្រប្រដីមានព្យាយាមជាគ្រឿងដុតកម្ដៅនៅកិលេសជាអ្នកដឹងខ្លួនកំចាត់បងនៅអភិជានិងទោមនោក្នុងលោកហ្នឹងព្រះអង្គសម្ដែងមើលនៅក្នុងសង្យុត្តនិកាយមហាវីរវៈបិដកលេខ38ចឹងខណៈខាងដើមហ្នឹងគឺព្រះអង្គសម្ដែងពីគុណនៃសតិប្បដ្ឋានច្រើនណាស់ហ្នឹងគឺព្រះអង្គឲ្យចូលទៅនៅក្នុងសតិប្បដ្ឋានហ្នឹងទើបមានខ្លួនជាទីពឹងមានខ្លួនជាកោះភិក្ខុឯណាបរិស័ទឯណាដែលមិនទាន់មានសតិប្បដ្ឋានហ្នឹងអត់ទាន់មានខ្លួនទីពឹងទេអត់ទាន់មានធម៌ដែលជាទីពឹងទេព្រះអង្គទ្រង់ឲ្យចូលទៅនៅក្នុងសតិប្បដ្ឋានហ្នឹងណាគឺការ ចម្រើនបប្រតិបត្តិនៅក្នុងទឹកឋានបរិបត្តិនឹងណាដូចជាការសម្ដែងពីអាណាបាណបាពេអីអញ្ចឹងជាវិហារធម៌មួយដែលយើងទាំងអស់គ្នាក៏បីប្រព្រឹត្តរឿយរឿយទំនេរអីចឹងទៅក៏អាចមានអធិស្ឋានក្នុងការសង្ងំកំណត់ខ្យល់ហ្នឹងហើយឃើញខ្យល់ហ្នឹងសូន្យចាកសត្វបុគ្គលទូខ្លួនអត់មានចម្រើនកម្មដ្ឋានហ្នឹងដើម្បីអ្វីក្រៅអំពីការលះបង់នៅអវិជ្ជានិងទោមនស្សក្នុងលោកទេអត់មានត្រូវបានអ្វីមកវិញទេហ្នឹងហើយទៀមទីអានិសង្សតកើតឋានសួគ៌ទៅទេវតាឯណាក៏អត់ដែរប៉ុន្តែគឺជាការកំចាត់បង់នៅអវិជ្ជានិងទោមនស្សបំដឹងតែបានហើយកុំភ័យមិនចាំគិតផ្គងថាបានក៏បានដែរឲ្យតែធ្វើត្រូវតែណាបើធ្វើខុសគ្រាន់តែគិតថាចេញឲ្យចូលចេញឲ្យចូលអត់បានឃើញខ្យល់នឹងជាធាតុជាវាយោធាតុដោយបរមត្តទេអាហ្នឹងតែមិនស្រួលចូលនៅក្នុងមោហៈស្ងប់ខុសក៏មានដែរវាមិនមែនសុទ្ធតែត្រូវទាំងអស់នោះណាដូចជាអ្នកស្ទូចត្រីអីចឹងអង្គុយស្ទូចត្រីអង្គុយឲ្យនឹងទៅកុំឲ្យអង្គើទឹកហ្នឹងហើយដើម្បីឲ្យត្រីវាមកស៊ីផ្លែសន្ទូចអាហ្នឹងអញ្ចឹងវាជាមិច្ឆាសមាធិពេលខ្លះសភាពនឹងដោយមោហៈក៏វាមានអញ្ចឹងដែរស្តៀងគ្នាទេស្តៀងគ្នាជាមួយនឹងនឹងដោយបញ្ញាណានឹងដោយមោហៈក៏មានដែរអញ្ចឹងនៅក្នុងការនឹងចិត្តក្នុងអារម្មណ៍តែមួយនៅក្នុងខ្យល់ហ្នឹងគឺអត់មានឃើញយើងអ្នកចេញយើងអ្នកចូលទេគឺត្រឹមតែខ្យល់ប៉ុណ្ណឹងទៅត្រឹមតែខ្យល់ប៉ុណ្ណឹងទៅហើយក៏មិនមែនជាការទន្ទិញថាត្រឹមតែជាខ្យល់អីក៏អត់បានទន្ទិញថាទេតិចលោទៅមានគំនិតថាខ្យល់ដង្ហើមចូលទន្ទិញថាចូលចេញថាចេញទន្ទិញមកទៅទេហ្នឹងនេះមិនមែនជាក្បួនរបស់អាណាបាណបបិអាណាបាណសតិវិធីទេណាមិនមែនទន្ទិញទៅចូលហើយចេញហើយចូលហើយចេញហើយអត់ទេប៉ុន្តែគឺជាការដឹងដឹងហ្នឹងដឹងយ៉ាងម៉េចមិនមែនដឹងមុនខ្យល់ចូលក៏មិនមែនដឹងមុនខ្យល់ចេញដែរគឺធាតុខ្យល់ដែលវាមកប៉ះនឹងច្រមុះហ្នឹងមិនមែនកំណត់ដឹងមុនមិនទាន់ចេញផងថាចេញមិនទាន់ចូលផងថាចូលហ្នឹងហើយអត់ទេតែកាលណាកំណត់អញ្ចឹងអាហ្នឹងវាជាការទន្ទិញមួយទៀតហើយហើយក៏វាអត់ត្រូវជាមួយនឹងអារម្មណ៍ពិតអារម្មណ៍ពិតគឺចាំបាច់ត្រូវតែដឹងរបស់ពិតដែលមកប្រកបក្នុងបច្ចុប្បន្នហ្នឹងមិនមែនខ្យល់អត់ទាន់ចូលផងគិតថាចូលត្រូវទេញាតិញោមបើវាអត់ចូលផងគិតថាចូលត្រូវទេអត់ត្រូវទេតើវាកំពុងចូលហ្នឹងបានដឹងថាចូលទៅហ្នឹងកំពុងចេញកំពុងចូលហ្នឹងហ្នឹងមិនមែនតន់ចូលផងថាចូលមិនតន់ចេញផងថាចេញអាហ្នឹងគឺជាការគិតបន្ទិញទៅថាទៅតែមិនមែនជាអាណាបាណសតិទេអាណាបាណសតិក៏អត់ចាំបាច់ទៅតាមខ្យល់ចូលទៅក្នុងពោះខ្យល់ចូលក្នុងពោះហើយខ្យល់ចេញទៅហើយចេញតាមប្អួចហើយអត់ទេដូចបានសម្ដែងពីរឿងអ្នកយាមទ្វារអញ្ចឹងអត់មានខ្វល់ថាអ្នកចូលទៅក្នុងផ្ទះហ្នឹងទៅតាណាក៏ទៅទៅទូនីតិខ្លួនឯងគ្រាន់តែដឹងថាអូមានអ្នកចូលហើយមានអ្នកចេញហើយប៉ុណ្ណឹងអត់មានទៅរសេមរសាមអីសន្តិសុខនឹងទៅនាំទៅក្នុងហើយទៅធ្វើការអីជាមួយគេទៀតទេគឺទូនីតិរបស់សន្តិសុខយាមទ្វារហ្នឹងគឺដឹងតែយាមទ្វារទៅការងាររបស់ខាងក្នុងអ្នកខាងក្នុងគេធ្វើហើយហ្នឹងហើយអញ្ចឹងខ្យល់ចេញខ្យល់ចូលដូចគ្នាអញ្ចឹងដឹងតែពេលដែលមកប៉ះប្រកបហ្នឹងហើយសិក្សាអំពីខ្យល់ដែលមកប៉ះហ្នឹងគឺខ្យល់ហ្នឹងមានមកប៉ះយើងទេខ្យល់ហ្នឹងមកប៉ះកាយខ្យល់មកប៉ះកាយប៉ះអីប៉ះរុនច្រមុះដែលជាតួកាយហ្នឹងខ្យល់ហ្នឹងមកប៉ះកាយហ្នឹងហ្នឹងហើយធាតុប៉ះនឹងធាតុតើធាតុខ្យល់មកប៉ះជាមួយនឹងធាតុដីមានសត្វមានបុគ្គលណាមកប៉ះគ្នាអត់ទេមានខ្យល់មកប៉ះយើងតែកាលណាគិតថាខ្យល់មកប៉ះយើងអាហ្នឹងវាមានយើងទៀតហ่ะមានខ្លួនយើងបើខ្លួនយើងអត់ទាំងមានផងហ្នឹងមានតែដីទឹកភ្លើងខ្យល់ហ្នឹងអញ្ចឹងខ្យល់ហ្នឹងមកប៉ះកាយកាយហ្នឹងប៉ះជាមួយខ្យល់កាយវិញ្ញាណកើតឡើងសតិដឹងជាមួយនឹងខណៈដែលខ្យល់ហ្នឹងមកប៉ះសតិហ្នឹងកំណត់ឃើញខ្យល់ហ្នឹងចូលឃើញខ្យល់ហ្នឹងចេញ ចូលវែងចេញវែងចូលវែងចេញវែងឬក៏ចូលខ្លីចេញខ្លីបណ្ណាបណ្ណាប៉ុណ្ណឹងទៅអត់មានត្រូវទៅធ្វើខ្យល់អីឲ្យលើសពីនឹងថាឲ្យធ្វើឲ្យវាវែងទៅតាមចិត្តយើងចង់ធ្វើអត់ទេជាប្រក្រតីយ៉ាងណាគឺយ៉ាងនឹងទៅខ្យល់នឹងមិនមែនទៅធ្វើខ្យល់ទេគឺទៅកំណត់ខ្យល់តែកាលណាយើងថាទៅធ្វើខ្យល់អាហ្នឹងយើងត្រូវការដកមួយមួយហ្នឹងហើយវែងវែង10ដងទៅខ្លី2ដងអីចឹងទៅអត់ទេអាហ្នឹងវាខុសរឿងទៅជាហត់ណាវាទៅតែជាខ្យល់ដែលជាប្រក្រតីហ្នឹងអាហ្នឹងឈ្មោះថាជាកាយានុបស្សនាសតិប្បដ្ឋានហើយកំណត់ទៅចិត្តល្អិតទៅអាចបើទៅខាងសមថយានិកមាននិស័យខាងសមាធិគឺអាចកើតបឋមឈានទុតិយឈានតតិយឈានចតុតឈានទៅទៀតឈានទី1ទី2ទី3ទី4អញ្ចឹងទៅហ្នឹងហើយហើយកើតដល់ឈានទី4នេះនោះហ្នឹងហើយហើយបើមានចេញចាកឈានពិចារណាអង្គឈានអាចសម្រាប់អ្នកផលព្រះនិព្វានយ៉ាងណាអាហ្នឹងគឺដោយចេតោសមថៈចេតោវិមុតណាគឺរួចផុតដោយសមាធិចេតោវិមុតហ្នឹងប៉ុន្តែមិនមែនថាការចម្រើននៅសមាធិហ្នឹងដល់និព្វាននោះទេគាត់ថាមាននៅសមថយានិកមាននៅឈានហ្នឹងជាបតតឋានគ្រឿងទ្រនៃបញ្ញាហ្នឹងធ្វើឲ្យបញ្ញាហ្នឹងកំណត់នៅឈាននឹងបានមានកន្លែងខ្លះក៏ការសិក្សាច្រឡំដែរថាការទៅព្រះនិព្វានហ្នឹងដោយយានពីរគឺសមថយានិកនិងវិបស្សនាយានិកយានិកហ្នឹងគឺថាអ្នកជិះយានណាអ្នកបើកបរយានហ្នឹងតែសូមកុំច្រឡំថាព្រះនិព្វានហ្នឹងទៅតែខាងផ្នែកសមថយានិកមួយមុខបានអត់ទេគ្រាន់តែបញ្ញាហ្នឹងអាស្រ័យនៅនឹងឧបចារឈានឬក៏អបណាឈានឈានទី1ទី2ទី3ទី4អញ្ចឹងទៅហើយកំណត់នៅឈាននោះនោះមិនទៀងជាទុកជាអនត្តាហើយក៏សម្ដេចមគ្គផលទៅក៏ឈ្មោះថាជាសមថយានិកបុគ្គលជាចេតោវិមុតតបុគ្គលគឺបុគ្គលដែលរួចផុតដោយចិត្តគឺដោយសមាធិហ្នឹងហ្នឹងតែមិនមែនបានន័យថាសមាធិសុទ្ធហើយរួចផុតចាកទុក្ខអត់មែនទេបើសិនជាសមាធិសុទ្ធអត់មានវិបស្សនាបានព្រះនិព្វានដែរអត់មានព្រះពុទ្ធក៏មានអ្នកទៅនិព្វានដែរដូចជាតបោះឥសីអីក្រៅសាសនាហ្នឹងហើយដែលលោកមានហិរិអតបៈអីចឹងដែរក៏បានឈានដូចគ្នាអញ្ចឹងបើសិនជាអាចសម្រេចព្រះនិព្វានបានម្លេះមិនចាំបាច់មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងឡើងក្នុងលោកក៏សម្រេចព្រះនិព្វានបានដែរព្រោះនៅក្រៅពុទ្ធសាសនាមានត្រឹមតែសមាធិប៉ុណ្ណោះអត់មានវិបស្សនាទេអាហ្នឹងយើងមិននិយាយអីដល់ពួកអន្តរថៃទេនិយាយតែពួកសប្បុរសនៅក្រៅពុទ្ធសាសនាលើកលែងតែព្រះបច្ចេកពុទ្ធចុះហ្នឹងហើយតបោះឥសីអីនៅក្នុងព្រៃដែលលោកប្រណិប័តធម៌ល្អល្អដែរហ្នឹងក៏លោកមានសមាធិដែរបើមានសមាធិដល់និព្វានលោកដល់គ្រប់អង្គហើយដល់ច្រើនហើយប៉ុន្តែហេតុតែសមាធិនោះអត់មានវិបស្សនាអត់បានឃើញអីអត់បានឃើញខ្យល់ហ្នឹងអត់បានឃើញកាយហ្នឹងដែលសូន្យចាក់សត្វបុគ្គលទូខ្លួនវាគ្រាន់តែស្ងប់ស្ងប់ទៅស្ងប់ទៅឧទាហរណ៍ថាសូម្បីតែយើងគិតថាខ្យល់យើងចេញខ្យល់យើងចូលយើងចេញយើងចូលក៏ដោយហ្នឹងហើយនៅសកាយទិដ្ឋិពេញលំហឹងប៉ុន្តែក៏ចិត្តស្ងប់បានដែរពីព្រោះអត់ចិត្តហ្នឹងវាអត់មានរវិញរវៀមរសេមរសាមទៅណាទេវានៅតែជាមួយខ្យល់ហ្នឹងនៅជាមួយខ្យល់ហ្នឹងចិត្តនឹងអញ្ចឹងក៏អាចចិត្តស្ងប់បានដែរមិនមែនបដិសេធថាមិនស្ងប់ទេប៉ុន្តែអាការស្ងប់ហ្នឹងវាមិនមែនជានិស័យដើម្បីរួចផុតចាកទុក្ខណាវាមិនមែនជានិស័យដើម្បីរួចផុតចាកទុក្ខព្រោះស្ងប់ដោយអំណាចនៃសកាយទិដ្ឋិចិត្តស្ងប់សកាយទិដ្ឋិហ្នឹងយ៉ាងម៉េចថាគឺមានយើងអ្នកចេញយើងអ្នកចូលខ្យល់យើងចេញខ្យល់យើងចូលអញ្ចឹងតួសកាយទិដ្ឋិសុទ្ធទេដែលយើងគិតថាខ្យល់ចេញខ្យល់ចូលអញ្ចឹងទៅមានយើងសុទ្ធ អញ្ចឹងចិត្តនឹងស្ងប់បានមិនមែនបដិសេធថាមិនស្ងប់ទេចិត្តស្ងប់ស្ងប់អន្លើអន្លើខ្លះដែរប៉ុន្តែមិនចាត់ជាវិបស្សនាទេហ្នឹងហើយមិនចាត់ជាវិបស្សនាទេដើម្បីមិនឲ្យវង្វេងទៅនៅក្នុងនោះគឺបានឃើញខ្យល់ហ្នឹងសូនចាក់សត្វបុគ្គលទូខ្លួនអត់មានយើងចេញអត់មានយើងចូលអីទាំងអស់ទៅទេទៅទេហ្នឹងទៅជាតួកាយានុបស្សនាសតិប្បដ្ឋានយើងរលឹកដល់ព្រះពុទ្ធដីកាព្រះអង្គសម្ដែងខាងចុងនៃបព្វៈនីមួយនីមួយអដ្ឋិកាយោទវាបនាសៈសតិបច្ចុប្បត្តិតាហោតិយាវៈទេវៈញាណមត្តាយៈបដិសតិមត្តាយៈកាយនឹងមានមែនកាយនឹងមានមែនកាយគឺអីគឺខ្យល់នឹងដែលជាតួកាយមានមែនតែមិនមែនជាសត្វមិនមែនជាបុគ្គលទេណាពាក្យហ្នឹងគឺហាក់ដូចជាបញ្ជាក់ទៅអញ្ចឹងហ្នឹងហើយគឺមិនមែនជាសត្វមិនមែនជាបុគ្គលទេគ្រាន់តែជាទីតាំងដើម្បីចម្រើនឲ្យកើតប្រាជ្ញាស្មារតីតែប៉ុណ្ណោះហ្នឹងហើយអ្នកចកេងជាលោកគេឧបាតិយតិចិត្តហ្នឹងក៏អត់មានប្រកាន់គៀកប្រកាន់អីតិចតួចនៅក្នុងកាយហ្នឹងទេណាអត់មានប្រកែប្រកាន់អីនៅក្នុងកាយហ្នឹងថាជាតួខ្លួនទេអេវំបិភិក្ខវេភិក្ខុកាយេកាយានុបស្ស័យវិហារតិយ៉ាងនេះឯងទើបឈ្មោះថាកាយានុបស្សនាសតិប្បដ្ឋានព្រះអង្គសម្ដែងចឹងយ៉ាងហ្នឹងយ៉ាងម៉េចយ៉ាងហ្នឹងគឺការដែលមិនប្រកាន់នៅកាយហ្នឹងដោយតណ្ហានិងដោយទិដ្ឋិហ្នឹងកំណត់នៅកាយហ្នឹងដែលជាតួខ្យល់ក្តីកាយជាអរិយាបថក្តីគ្រប់បព្វៈនៃកាយទាំងអស់គឺត្រឹមតែជាកាយហ្នឹងវាសូន្យចាក់សត្វបុគ្គលយ៉ាងហ្នឹងទើបឈ្មោះថាជាកាយានុបស្សនាសតិប្បដ្ឋានឈ្មោះថាជាអ្នកចម្រើននៅកាយក្នុងកាយនឹងពុទ្ធបរិស័ទអប់រំទាំងស្ដាប់ព្រោះមិនងាយជាមិនងាយយល់អីប្រមាណទៅទេទាំងសតិប្បដ្ឋាននឹងក៏ត្រង់ល្អិតទៅអញ្ចឹងដែរការសិក្សាអំពីខ្យល់ហ្នឹងហើយសួរថាសតិប្បដ្ឋានហ្នឹងមានតែខ្យល់ហ្នឹងមួយទេឬមានទៀតមានច្រើនណាស់តែត្រូវកំណត់ហ្នឹងតែប្រហែលថ្ងៃនេះខ្ញុំកណាខ្ញុំបាទហ្នឹងចាប់អារម្មណ៍ទៅនៅក្នុងខ្យល់ហ្នឹងដើម្បីពុទ្ធបរិស័ទទាំងអស់លោកមានជាស្រ័យទៅបដិបត្តិអីនៅទីណាទីណាគឺថាឲ្យបានចេះដឹងពីពុទ្ធវចនៈនឹងខ្លះដើម្បីកុំឲ្យវង្វេងនៅពេលដែលចូលសំណាក់កម្មដ្ឋានណាណាហើយហ្នឹងតែលោកវាខុសហ្នឹងវាទៅជារឿងមោហៈបាបអកុសលទាំងមិនដឹងខ្លួនចិត្តមិនដែលម្ដងសបាយណាឯណីទៅថាថាប៉ុនដែរនោះណាហ្នឹងមែនទេសមាធិកម្មដ្ឋានជួនអង្គុយដំបងចុកជើងអង្គុយយូរទៅស្រាលខ្លួនខ្លួនឯងដូចហោះទៅទេប្រហោងធ្លុងទៅអីទៅចិត្តហ្នឹងវាស្ងប់វាចេះតែឃើញអ្វីអ្វីសពគ្រប់ហើយចេះតែគិតឃើញនិមិត្តនៃចិត្តហ្នឹងចេះតែមានណាអាចមិនដែលអាចអីផ្សេងផ្សេងដែលមិនអាចបៃតិណាបៃតិចិត្តស្ងប់ទៅមិនដែលអីទៅកាលណាអត់មានសតិអត់មានស្មារតីខ្លួនអ្នកមិនដែលខ្លួនអ្នកបានខ្លួនអ្នកឃើញហើយក៏សប្បាយជាមួយនឹងខ្លួននឹងទៅតាមពិតវាអត់មានអីទាំងអស់គឺគ្រាន់តែជាកាយគ្រាន់តែជាវេទនាដូចជាបៃតេជាតួវេទនាតាហ្នឹងហើយចិត្តដែលស្ងប់ក៏ចិត្តដែរមានសត្វមានបុគ្គលមកពីណាផុតចាកអំពីនិវរណៈធម៌ក៏ជាធម៌នឹងដែរជាកុសលធម៌ទេតាមានសត្វមានបុគ្គលមកពីណាអត់ទេអាហ្នឹងបានចិត្តហ្នឹងលែងវង្វេងណារកផ្លូវឃើញរកផ្លូវចេញចាកទុកឃើញហើយមានភិក្ខុមួយអង្គចូលទៅសួរព្រះអង្គទៅណាបើពិតព្រះអង្គដ៏ចម្រើនសូមព្រះអង្គសម្ដែងនូវធម៌ដល់ខ្ញុំព្រះអង្គខ្ញុំព្រះអង្គនឹងជៀសទៅក្នុងទីស្ងាត់ដើម្បីគោរពបរិបត្តិធ្វើនៅព្រះនិព្វានជាទីបំផុតបានព្រះអង្គថាមនាលភិក្ខុច្រើនណាស់មានបុគ្គលច្រើនណាស់ចេះតែមកសួរតថាគតឲ្យតថាគតនឹងសម្ដែងទៅអាងថាតថាគតជាអ្នកប្រព្រឹត្តនៅធម៌តាមធម៌ហើយនឹងឲ្យតថាគតសម្ដែងទៅតែមិនគោរពមិនបរិបត្តិផងទេហ្នឹងហើយ ហាក់បីដូចជាថាភិក្ខុអង្គហ្នឹងទៅសួរហើយព្រះអង្គដូចជានឿយណាយណាតាមពិតព្រះអង្គមិនដែលនឿយណាយក្នុងការសម្ដែងធម៌ទេតែដើម្បីក្រើនរំលឹកភិក្ខុមួយអង្គហ្នឹងនេះភិក្ខុមានគេមកសួរថាគតអញ្ចឹងសួរហើយយកទៅចោលទៅសួរធ្វើអញ្ចេះចង់បានធម៌ណាដើម្បីយកទៅគោរពបរិបត្តិហ្នឹងបានភិក្ខុហ្នឹងបដិញ្ញាម្ដងទៀតហើយបើពិតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គនឹងព្យាយាមតទៅពីបានស្រាប់ហើយហ្នឹងនឹងទៅជាបុគ្គលដែលឆ្ងាយពីពួកគណៈហ្នឹងបានព្រះអង្គសម្ដែងពិធីចម្រើននៅសតិប្បដ្ឋានពីខាងដើមបំផុតមនាភិក្ខុអ្នកចូលជំរះនៅទិដ្ឋិឲ្យត្រង់ជំរះនៅសិលឲ្យបរិសុទ្ធហើយអ្នកចូលទៅបរិបត្តិនៅក្នុងសតិប្បដ្ឋានទាំង4ចុះបានព្រះអង្គសម្ដែងនៅសតិប្បដ្ឋានទាំង4មានកាយវេទនាចិត្តធម៌នឹងដោយភិក្ខុនឹងម្ដងទៀតភិក្ខុនោះក៏ចូលទៅក្នុងទីស្ងប់ស្ងាត់តាមអធ្យាស្រ័យហ្នឹងហើយក៏បានសម្រេចនៅមោគធម៌គឺព្រះនិព្វានអញ្ចឹងទៅបានទម្លុះរហូតដល់ព្រះអរហន្តតែចំណុចដែលសំខាន់នៅក្នុងទីនេះគឺចង់សម្ដែងពីខាងដើមនៃកុសលធម៌ទេមុននឹងចូលដល់សតិប្បដ្ឋានណាព្រះដ៏មានព្រះភិក្ខព្រះអង្គសម្ដែងនៅក្នុងសង្យុត្តនិកាយមហាវីរវៈនឹងច្បាស់ណាស់ឲ្យភិក្ខុនឹងជំរះសិលឲ្យបរិសុទ្ធធ្វើទិដ្ឋិឲ្យត្រង់ណាមានសិលបរិសុទ្ធមានទិដ្ឋិត្រង់ទិដ្ឋិត្រង់មានច្រើនណាស់ទេរាប់តាំងអំពីស្គាល់គុណមេត្តាបិតាអីអីទាំងអស់ហ្នឹងហើយអត់មានមិច្ឆាទិដ្ឋិទៅចូលលុកអីទេដោយនិយតមិច្ឆាទិដ្ឋិដោយអហេតុកទិដ្ឋិអកិរិយទិដ្ឋិណតិកទិដ្ឋិអីអត់មានចូលទៅបៀតបៀនទេគឺថាទិដ្ឋិត្រង់មានតែសមាទិដ្ឋិនឹងឯងគឺបញ្ញាយល់ឃើញត្រូវអញ្ចឹងទៅហើយជំរះសិលឲ្យបរិសុទ្ធបានចូលទៅសង្ងំនៅក្នុងកម្មដ្ឋានណាមួយទាំង4ហ្នឹងមានកាយវេទនាចិត្តធម៌ហ្នឹងនឹងសម្រាប់អស់លោកពុទ្ធបរិស័ទទាំងអស់មុននឹងចង់ធ្វើអានាបានសតិសមាធិអីហ្នឹងក៏ត្រូវសម្លឹងមើលសិលរបស់ខ្លួនទាំងសិល5សិលឧបោសថហ្នឹងក៏អញ្ចឹងដែរតោះតែស្អាតបរិសុទ្ធណាសិលហ្នឹងអត់ទាន់ស្អាតអត់ទាន់បរិសុទ្ធវាមិនអាចជាបច្ច័យនៃសតិប្បដ្ឋានបានទេព្រោះព្រះដ៏មានព្រះភិក្ខព្រះអង្គសម្ដែងទៀតអង្គត្រនិកាយទេសកនិបាតធម៌ពួក10អាហារនៃសតិអាហាររបស់សតិប្បដ្ឋានគឺសុចរិត3សុចរិត3មានកាយសុចរិតវិជ័យសុចរិតមโนសុចរិតកាយកម្ម3វិជ័យកម្ម4មโนកម្ម3ហ្នឹងជាអាហាររបស់សតិប្បដ្ឋានបើអត់ទាន់មានសុចរិតនឹងទេសតិប្បដ្ឋានអត់កើតទេហើយចិត្តតែឆ្ងល់ថាហេតុអីបានខ្ញុំអត់សូវមានសតិសតិប្បដ្ឋានអត់កើតរឿងគឺមកអត់ទាន់មាននៅសុចរិតហ្នឹងហើយបើសុចរិតមិនមានផងទៅឲ្យមានសតិប្បដ្ឋានយ៉ាងម៉េចហ្នឹងហើយសុចរិតនឹងអត់មានផងសិលមិនទាន់បរិសុទ្ធមិនទាន់បានជំរះសិលឧទាហរណ៍ដូចជាបុគ្គលនៅសម្លាប់សត្វនៅលួចទ្រព្យគេជាដើមចឹងទៅហើយទៅចម្រើនសតិប្បដ្ឋានចម្រើនយ៉ាងម៉េចថាបានតែធ្វើវាមិនបានណាថាបានតែប្រព្រឹត្តវាអត់ទៅរួចដោយសារតែខ្វះគុណគឺសិលខាងដើមហ្នឹងអញ្ចឹងបានព្រះដ៏មានព្រះភិក្ខព្រះអង្គសម្ដែងអំពីធ្វើទិដ្ឋិឲ្យត្រង់សិលឲ្យបរិសុទ្ធនេះជាខាងដើមនៃគុណធម៌ខាងដើមនៃកម្មដ្ឋានសិលហើយនឹងទិដ្ឋិទៀតណាហើយព្រះអង្គសម្ដែងបញ្ជាក់នៅក្នុងអង្គត្រនិកាយហ្នឹងសតិប្បដ្ឋាននេះព្រះអង្គសម្ដែងថាមនាលភិក្ខុទាំងឡាយសតិប្បដ្ឋានហ្នឹងមានអាហារតថាគតមិនបានពោលថាសតិប្បដ្ឋានហ្នឹងអត់អាហារទេអ្វីជាអាហាររបស់សតិប្បដ្ឋានគឺសុចរិត3ណាសុចរិតទាំង3គឺកាយសុចរិតវិជ័យសុចរិតមโนសុចរិតហើយស្អែកខ្ញុំកណាខ្ញុំបាទនឹងសម្ដែងពីរឿងអាហារនៃសតិប្បដ្ឋានរហូតដល់អាហារនៃវិជ្ជានិងវិមុតប្រគេនចំពោះកណាគុណចាស់ជាបន្តទៀតនៅក្នុងអាហារហ្នឹងដើម្បីឲ្យយល់ថាសតិប្បដ្ឋាននេះមិនមែនកើតឡើងដោយអត់ហេតុឬក៏ថាយើងចង់ឲ្យកើតកើតណាកាយានុបស្សនាសតិប្បដ្ឋានក្តីវេទនាចិត្តធម៌ក្តីយើងចង់ឲ្យកើតកើតមិនមែនទេបើមិនមានហេតុគ្រប់គ្រាន់គឺអត់កើតមិនមែនយើងហៅបានធ្វើបាននោះទេណាសតិប្បដ្ឋានហ្នឹងគឺកើតមានហេតុណា ហេតុគឺសុចរិតអំពើល្អណាមានសិលបរិសុទ្ធស្អាតបានចូលទៅដល់សតិប្បដ្ឋាននឹងបានដូចជាមិនមានដីផងក៏ឲ្យមានដើមឈើហ្មងហ្នឹងហើយអញ្ចឹងគឺថាសិលហ្នឹងគឺជាគ្រឿងទ្រនៃសមាធិនៃបញ្ញាឯទាំងអស់ហ្នឹងណាគ្រឿងទ្រអញ្ចឹងត្រូវឈរនៅលើសិលទេសិលបរិសុទ្ធហ្នឹងដូចជាបុគ្គលកាប់នៅវល្លិឬក៏ឫស្សីអីចឹងត្រូវមានកន្លែងដែលខ្លួនត្រូវឈរឲ្យនឹងហ្នឹងហើយហើយបានផ្ចង់ចិត្តដើម្បីកាប់ហ្នឹងហើយការកាប់ឲ្យដាច់ដោយកំបិតគឺបញ្ញាឈរនៅលើទីលំនឹងគឺសិលតាំងចិត្តឲ្យមមដើម្បីកាប់ត្រង់ណាគឺជាតួសមាធិណាសិលសមាធិបញ្ញាត្រៃសិក្ខានេះល្អណាស់មិនអាចជៀសវាងបានទេមិនមែនថារៀនដល់តែប្រធានហើយទៅបោះបង់សិលទៅបោះបង់ទានអីបានទេឧបនិស្ស័យផ្សំគុំទាំងអស់ទៅចូលទៅដល់តែប្រធានបរិបត្តិបានពំនោះគឺក្រន់តែជាការថាជាការនិយាយជាការគិតថាយើងសម្រើនសតិអីអីចឹងទៅប៉ុន្តែធាតុពិតគឺសតិអត់កើតឡើងផងហ្នឹងហើយសតិអត់កើតឡើងផងសម្គាល់ថាខ្លួនអ្នកមានសតិប្បដ្ឋានទៅទៀតក៏មានដែរតាមពិតអត់មានផងហ្នឹងហើយសតិប្បដ្ឋាននិយាយស្រួលបរិបត្តិមិនដូចជាការនិយាយទេនិយាយថាត្រូវបានណាខ្ញុំកណាខ្ញុំបានអីសំដែងសតិប្បដ្ឋានតាមបិដកអត្ថកថាហ្នឹងដែងត្រូវបានធម្មតាអញ្ចឹងទៅតែមិនប្រកាសថាមានសតិប្បដ្ឋានទេញាតិញោមស្ដាប់បានមួយម៉ោងអូស្ដាប់សតិប្បដ្ឋានទៅរៀនក្នុងវិហារវត្តណៈរៀនសតិប្បដ្ឋានប៉ុន្តែមិនប្រកាសថាមានសតិប្បដ្ឋានកើតឡើងទេហ្នឹងហើយមិនងាយមានទេតើតែបុគ្គលនោះមាននិស័យគ្រប់គ្រាន់គឺសាងនៅសុចរិតហ្នឹងមានសុចរិតគ្រប់គ្រាន់សុចរិតនឹងបរិបូរណ៍ទាំងសុចរិតបរិបូរណ៍ទៅអាចមានសតិប្បដ្ឋានបានបើសុចរិតមិនតាន់បរិបូរណ៍ទេសតិប្បដ្ឋានក៏មិនតាន់មានដែរអញ្ចឹងពុទ្ធបរិស័ទហ្នឹងចាប់ផ្ដើមជំរះទិដ្ឋិយល់ដឹងសពគ្រប់ទាំងអស់ហើយជំរះសិលឲ្យស្អាតចឹងទៅបង្អោនទៅនៅក្នុងកម្មដ្ឋានណាក៏បានចឹងឲ្យតែបានឈរនឹងហើយគឺថាដូចជាអ្នកឈរលើដីនឹងហើយចង់ធ្វើកិច្ចការងារណាណាក៏បានដែរញាតិញោមបោសសម្រាមនឹងហើយលាងចានក្តីញាតិញោមអត់មានកន្លែងឈរលាងចានកើតទេហ្នឹងអត់មានកន្លែងឈរអត់មានកន្លែងអង្គុយកន្លែងធ្វើការស្អីស្អីជួបផ្ទះអីក៏ដោយបើយើងអត់មានកន្លែងឈរធ្វើអីកើតហ្នឹងហើយយ៉ាងណាវាអត់មានសិលល្អទៅធ្វើអីចេញអត់ទេអញ្ចឹងត្រូវមើលសិលឲ្យបរិសុទ្ធស្អាតសិនព្រះដ៏មានព្រះភិក្ខព្រះអង្គមិនដែលបានសម្ដែងរំលងនៅកល្យាណធម៌3យ៉ាងហ្នឹងទេអត់ដែលរំលងទៅធ្វើសមាធិដែលអត់សិលទៅចម្រើនបញ្ញាដែលអត់មានសិលអត់មានសមាធិអត់ទេព្រះអង្គសម្ដែងទៅទាំងអស់ទាំងនេះគឺជាកល្យាណធម៌ទាំងលំអទាំង3ហ្នឹងហើយលំអទាំង3លំអបត់ដើមបត់កណ្ដាលនិងបត់ចុងទៅប្រព្រឹត្តទៅដើម្បីរួចផុតចាកទុកបានសម្រាប់ពេលនេះខ្ញុំកដាខ្ញុំបានការបង្ហាត់បង្រៀននៅសតិប្បដ្ឋានថ្ងៃនេះចឹងណាសូមជាបច្ច័យបុណ្យកុសលដែលកើតពីការសិក្សានៅសតិប្បដ្ឋាននេះគេញពុះកដាគុណចាស់ជូនញាតិញោមទាំងអស់បានរួចផុតចាកអំពីសេចក្តីទុក្ខដែលអាស្រ័យយានគឺសតិប្បដ្ឋាន